ចាលោកឧត្តមចំពោះការចាប់ផ្ដើមបើកដំណើរការនៅសន្តិការភ្នំពេញនេះនៅថ្ងៃនេះឡើងវិញក្រោយពេលដែលផ្អាករយៈពេលប្រហែលថ្ងៃនឹងមានការតាមដានរោគអ្នកពាក់ព័ន្ធទៅនឹងបញ្ហា COVID-19 នៅក្នុងសហគមន៍នេះថាតើធនាគារសំទុះសន្តិការគឺចាប់ផ្ដើមរៀបចំនៅក្នុងការយកចិត្តទុកដាក់ទៅលើការការពារយ៉ាងដូចម្ដេចហើយហេតុដូចម្ដេចបានជាយើងអាចចាប់ផ្ដើមបើកដំណើរការនៅថ្ងៃនេះវិញបានចាបាទរដ្ឋាភិបាលដូចដែលអ្វីដែលរដ្ឋាភិបាលបានលើកឡើងចឹងស្ថានភាពភ្នំពេញត្រូវបានបើកដំណើរការឡើងវិញហើយក្រោយពីការបិទជាបណ្ដោះអាសន្នរយៈពេល4ថ្ងៃដែលគិតចាប់ពីថ្ងៃទី29 30ថ្ងៃ1និងថ្ងៃ2កាលពីម្សិលមិញនេះដែលឡាយដោយសារតែមានការឯកភាពពីរដ្ឋមន្ត្រីក្រសួងសុខាភិបាលអាយដាមបណ្ឌិតសាស្ត្រាចារ្យម៉ូមិនហេងក៏ដូចជាអាយដាមឃុងស្រេងដែលជាអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញត្រូវបានអនុញ្ញាតឲ្យមានការបើកឡើងវិញនៅស្ថានភាពភ្នំពេញអ្វីដែលខ្ញុំចង់បញ្ជាក់ជូនទស្សនិកជនមូលហេតុនៃការបើកដំណើរការឡើងវិញនេះបើតាមការដឹងពីស្ថានភាពភ្នំពេញគឺដោយសារតែចាប់ផ្ដើមពីការរុកឃើញនៅបុគ្គលអ្នកពាក់ព័ន្ធនៅក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាដែលគាត់ធ្លាប់មានប្រវត្តិចូលមកទីតាំងនៃកន្លែងហាត់ប្រាណនៅក្នុងស្ថានភាពភ្នំពេញទើបរាជរដ្ឋាភិបាលបានសម្រេចនឹងការបិទជាបណ្ដោះអាសន្នប៉ុន្តែការបើកឡើងវិញនេះគឺតាមរយៈក្រោយពីការបញ្ចប់នៅការយកសំណាក់អ្នកដែលពាក់ព័ន្ធនៅក្នុងទីតាំងនៃបុរសដែលគាត់បានចូលនៅក្នុងកន្លែងហាត់ប្រាណដោយអ្វីដែលខ្ញុំបានជម្រាបជូនដូច្នេះនៅអ្នកពាក់ព័ន្ធទាំងផ្ទាល់និងប្រយោលនៅក្នុងទីតាំងនោះគឺត្រូវបានបញ្ចប់នៅការយកសំណាក់និងមិនមានការរកឃើញករណីវិជ្ជមាន COVID-19 នៅក្នុងទីតាំងនៃស្ថានភាពភ្នំពេញនេះទេហើយជាងនេះទៅទៀតអ្វីដែលតាមរយៈនីតិសភារបស់ BTV ជាមួយនឹងលោកជំទាវយុសម្បត្តិដែលជារដ្ឋលេខាធិការក្រសួងសុខាភិបាលគឺបានបញ្ជាក់ហើយថាទន្ទឹមនឹងការអនុញ្ញាតបើកដំណើរការឡើងវិញនៅសន្តិការភ្នំពេញប៉ុន្តែក្នុងនោះគឺក្រោមការចូលរួមអនុវត្តយ៉ាងតឹងរ៉ឹងជាពិសេសគឺយ៉ាងស្និទ្ធស្នាលជាមួយនឹងក្រសួងសុខាភិបាលចំពោះការរៀបចំវិធានសុខាភិបាលនៅក្នុងទីតាំងនៃសន្តិការភ្នំពេញប៉ុន្តែអ្វីដូចជាទស្សនវិជ្ជាបានឃើញនៅសារតែខ្ញុំត្រូវបានកំពុងតែស្ថិតនៅក្នុងបរិវេណនៃផ្នែកខាងក្នុងរបស់សន្តិការភ្នំពេញហើយមុននេះយើងក៏បានផ្ដិតយករូបភាពមួយចំនួននៃទីតាំងដែលបរិសម្ភារដែលគាត់ធ្លាប់ទៅកន្លែងទីតាំងនៃហាត់ប្រាណនៅក្នុងស្ថានភាពភ្នំពេញគឺទីតាំងកន្លែងនោះត្រូវបានបិទទ្វារតែម្ដងគឺមិនត្រូវបានអនុញ្ញាតឲ្យចេញចូលដោយសពដងទេអ្វីដែលខ្ញុំចង់បញ្ជាក់គឺទីតាំងនៅក្នុងស្ថានភាពភ្នំពេញដែលមិនអនុញ្ញាតទទួលបម្រើសេវាកម្មរួមមានកន្លែងហាត់ប្រាណកន្លែងអាងហែលទឹកក៏ដូចជាកន្លែងម៉ាស្សាកន្លែងទាំង3នេះគឺបច្ចុប្បន្ននេះស្ថានភាពភ្នំពេញគឺបានបិទទ្វារតែម្ដងមិនផ្ដល់នៅសេវាកម្មទាំងអស់នោះជូនទៅដល់អតិថិជនរបស់ស្ថានភាពមួយនេះទេដោយឡែកចំពោះស្ថានភាពនេះគឺទទួលតែសម្រាប់តែភ្ញៀវមកស្នាក់នៅតែប៉ុណ្ណោះដោយតែសនិកជនបានឃើញតាំងពីព្រឹកដែលក្រោយពីទទួលបានការអនុញ្ញាតឲ្យបើកឡើងវិញនៅស្ថានភាពភ្នំពេញឥឡូវនេះយើងមើលឃើញថាបុគ្គលិកទាំងអស់នៅទីតាំងនៃស្ថានភាពមួយនេះបានកំពុងបំពេញការងាររបស់ខ្លួនប៉ុន្តែយើងមិនទាន់ឃើញមានភ្ញៀវចូលមកកាន់ស្ថានភាពមួយនេះនៅឡើយទេដោយសារតែការទទួលបានការសម្រេចទើបតែនៅក្នុងថ្ងៃនេះហើយជាងនេះទៅទៀតសូមឲ្យទស្សនិកជនអាចស្ដាប់នៅប្រសាសន៍របស់លោកជំទាវយុសម្បត្តិដែលជារដ្ឋលេខាធិការរបស់ក្រសួងសុខាភិបាលដូចតទៅដោយមានការឯកភាពពីអាដាមរដ្ឋមន្ត្រីក៏ដូចជាមានការឯកភាពពីអាដាមឃុងស្រេងយើងក៏បានអនុញ្ញាតឲ្យសន្តិការភ្នំពេញអាចដំណើរការឡើងវិញប៉ុន្តែត្រូវគោរពវិធានសុខាភិបាលម៉ឺងម៉ាត់ហើយការអនុញ្ញាតនេះគឺអនុញ្ញាតតែការបើកសម្រាប់អ្នកដំណាក់អ្នកភ្ញៀវដែលមកសម្រាប់ទេដោយឡែកសេវាកម្មផ្សេងផ្សេងដូចជាអាងហែលទឹកកន្លែងម៉ាស្សានិងកន្លែងដែលជួបជុំយើងមិនអនុញ្ញាតទេអញ្ចឹងសន្តិការភ្នំពេញត្រូវតែគោរពវិធានសុខាភិបាលនេះឲ្យបានមើងមកចាលោកឧត្តមចាអញ្ចឹងទេសន្តិការនេះបានអនុញ្ញាតឲ្យមានការបើកដំណើរការឡើងវិញសម្រាប់តែភ្ញៀវចូលសម្រាប់ទេដែលឡាយសេវាកម្មផ្សេងផ្សេងគឺអត់មាននៃការរៀបចំឲ្យភ្ញៀវគាត់ចូលដូចជាកន្លែងហាត់ប្រាណកន្លែងម៉ាស្សាអីហ្នឹងទេ